ពីសួស្ដីសំ្វファンកំឆាណែលរបស់ខ្ញុំថ្ងៃនេះខ្ញុំមានវីដេអូថ្មីមួយដើម្បីណែនអ្នកនរទាំងគ្នាពីរបៀបខ្ជិលលុយពីក្រុងហ៊ុនសេកាតខ្ញុំនឹងបង្ហាញពីរបៀបខ្ជិលលុយចាប់ពី50សេនរហូតដល់2លាឥឡូវខ្ញុំនឹងបង្ហាញពីរបៀបខ្ជិល50សេនមុនគឺរបៀបខ្ជិល50សេនយើងប្រប្រើបានរយៈពេល2ថ្ងៃឥឡូវយើងមើលពីរបៀបខ្ជិល50សេនពីក្រុងហ៊ុនសេកាតគឺយើងធ្វើការចុចផ្កាយ 8899ផ្កាយលេខ50ត្រង់ជ្រុកហើយចាប់ជូនទៅនោះយើងនឹងបានធ្វើការខ្ចីលុយ50សេនពីក្រុមហ៊ុនសេកាដល់ជោគជ័យហើយនៅពេលដែលយើងត្រូវសងត្រូវទៅក្រុមហ៊ុនវិញគឺយើងត្រូវសង60សេនគឺកាត់ថ្លៃសេវា10សេនពីលើកាត់ថ្លៃសេវា10សេនហើយការខ្ចី50សេនរបស់យើងយើងប្រហែលបានរយៈពេល2ថ្ងៃឥឡូវយើងចូលមកធ្វើការឆែកមើលលុយដែលយើងបានខ្ចីរួចគឺយើងធ្វើការចុច ត្រង់ជ្រុក823ត្រង់ជ្រុកហើយចុចជូនទៅនោះយើងនឹងឃើញលុយដែលមាននៅក្នុងគណនីរបស់យើងហើយហើយមួយទៀតរបៀបជ័យលុយមួយឡាពីក្រុមហ៊ុនសេកាតវិញគឺយើងធ្វើការចុចផ្កាយ8899ផ្កាយលេខ100ត្រង់ជ្រុកហើយចុចជូនទៅនោះយើងបានធ្វើការខ្ចីលុយមួយឡាពីក្រុមហ៊ុនសេកាតដោយជោគជ័យហើយមួយឡានឹងយើងឡើងអ៊ីនធឺណិតនិងខលផ្នែកសាក្នុងពន្ធបានរយៈពេល4ថ្ងៃ គឺបានយូរដែរហើយនៅពេលដែលយើងសងទៅក្រុមហ៊ុនវិញគឺយើងសង1ដុល្លារ20សេនគឺ1ដុល្លារហ្នឹងកាត់ដល់1ដុល្លារ20សេនយើងត្រូវសងមួយឡាន20សេនទៅក្រុមហ៊ុនហើយបន្ទាប់មកគឺយើងធ្វើការឆែកមើលលុយរបស់យើងលុយដែលយើងបានខ្ចីរួចគឺយើងធ្វើការចុចត្រង់ជ្រ وق 823ត្រង់ជ្រ وق ហើយចុចជូនទៅនោះយើងនឹងឃើញលុយដែលមាននៅក្នុងកណីរបស់យើងហើយហើយមួយទៀតគឺរបៀបខ្ចីលុយ 1ដុល្លារកលាស់ពីក្រុមហ៊ុនសៃកាតរបៀបខ្ចី1ដុល្លារកលាស់ពីក្រុមហ៊ុនសៃកាតយើងប្រើបានរយៈពេល4ថ្ងៃគឺយើងធ្វើការចុចផ្កាយ88 99ផ្កាយលេខ150ទ្រុងជ្រុកហើយចុចជូនទៅនោះយើងនឹងបានធ្វើការខ្ចីលុយ1ដុល្លារកលាស់ពីក្រុមហ៊ុនសៃកាតហើយ1ដុល្លារនឹងយើងអាចធ្វើការ call ការលេងអ៊ីនធឺណិតផ្សាយសាបានរយៈពេល4ថ្ងៃ ហើយនៅពេលដែលយើងត្រូវសងទៅក្រុមហ៊ុនវិញគឺយើងត្រូវសង1.80គឺក្រុមហ៊ុនកាត់ថ្លៃសេវា30សេនហើយរបៀបឆែកមើលលុយគឺយើងចុចត្រង់ជ្រ وق 823ត្រង់ជ្រ وق ហើយចុចជូនទៅនោះយើងនឹងឃើញលុយរបស់យើងហើយហើយមួយទៀតគឺរបៀបខ្ចីលុយអា2ដុល្លារ2ក្រុមហ៊ុនគឺយើងធ្វើការចុច កាយ8899កាយលេខ200ត្រង់ជុកហើយចុចជូនទៅនោះយើងនឹងបានធ្វើការខ្ជិលលុយពីឡាពីក្រុមហ៊ុនសេកាដោយជោគជ័យហើយពីឡាហ្នឹងនៅពេលដែលយើងសងយើងត្រូវសងអឺពីឡា40ទៅក្រុមហ៊ុនហើយពីពីឡាហ្នឹងយើងលេងអ៊ីនធឺណិតធ្វើការខលការផ្សាយសារក្នុងប៉ិនបានរយៈពេល7ថ្ងៃហើយមួយទៀតគឺរបៀប ឆែកមើលលុយដែលយើងបានខ្ចីរួចគឺយើងធ្វើការចុចត្រង់ជ្រ وق 823ត្រង់ជ្រ وق ហើយចុចជូនទៅនោះយើងនឹងឃើញលុយដែលមាននៅក្នុងគណនីរបស់យើងហើយហើយមួយទៀតវិញរបៀបឆែកមើលលេខទូសັບរបស់យើងនៅក្នុងប្រព័ន្ធសាកាដនឹងគឺយើងចុចត្រង់ជ្រ وق 012 012ត្រង់ជ្រ وق ហើយចុចជូនទៅនោះយើងនឹងឃើញលេខទូសັບរបស់យើងនៅក្នុងប្រព័ន្ធសាកាដនឹងហើយមួយទៀតរបៀបឆែកមើលឈ្មោះអ្នកប្រើលេខទូសັບវិញ គឺយើងធ្វើការចុចត្រង់ជ្រុក5656ត្រង់ជ្រុកហើយចុចជូនទៅនោះយើងនឹងឃើញឈ្មោះ profile អ្នកប្រើលេខទូរស័ព្ទនឹងហើយអញ្ចឹងវីដេអូនៃការបង្ហាញពីរបៀបខ្ចីលុយពីក្រុមហ៊ុនសេកាតពី50សេនរហូតដល់2ឡាគឺសូមចាប់ត្រឹមនេះសូមអ្នកទាំងអស់គ្នាចូលរួមចុចអស subscribe និង like នឹងក្រោមវីដេអូនេះផងសូមអរគុណ